បាទជាសារមួយចង់ប្រាំផ្ញើដល់ជនរួមជាតិទាំងអស់ទាំងលោកតាលោកយាយទាំងក្មេងៗទាំងអស់ជាទីគោរពស្រឡាញ់តាមកពិតសុខភាពនេះបងប្អូនដឹងហើយគឺវាពិបាកណាស់នៅពេលដែលយើងឈឺចាប់វេទនានឹងគឺពិបាកណាស់ដោយលោកតាលោកយាយក៏ដូចគ្នាពេលដែលលោកតាលោកយាយអញ្ជើញទៅស្មាទានសិលផ្សេងផ្សេងកាលណាដែលសុខភាពយើងមិនល្អទេការស្ដាប់ព្រះធម៌ការសិក្សាព្រះធម៌ឬក៏ការរៀនពិធផ្សេងផ្សេងក៏ពិបាកដែរពីព្រោះតែវាចុកក្បាលវាចុកជង្គង់ហើយវាឈឺជាកេះវាឈឺខ្នងដោយមច្ចរាជនៃជំងឺបងប្អូនណាប៉ុន្តែបើលោកតាលោកយាយបានជាសះស្បើយនៃโรคនេះហើយលោកតាលោកយាយក៏សប្បាយត្រេកអរចំពោះការបំពេញកសលផលបុណ្យទាំងឡាយដែលបានបំពេញនៅក្នុងវិស័យនៃពុទ្ធសាសនាបងប្អូនមែនទេជនរួមជាតិយើងទាំងអស់ដែលកាន់ព្រះពុទ្ធសាសនាយើងជ្រាបច្បាស់ហើយអបិយជំនឿនិងព្រហ្មញ្ញសាសនាព្រហ្មញ្ញសាសនានិងពុទ្ធសាសនាគឺវាដើរសន្ទឹមនឹងគ្នាបើយើងសិក្សាព្រះធម៌សុខភាពយើងមិនស្រួលក៏ពិបាកដែរតែបើយើងស្រែកថាអូគ្មានលុយទេនោះបងប្អូនបងប្អូនខ្លះដែលខ្ញុំធ្លាប់ជួបគាត់មានលុយក៏គាត់ថាអត់លុយដែរតែទៅពេលដែលគាត់ព្យាយាមសាអស់មួយអស់ពីរគាត់ធូរហើយគាត់ទិញ5ទៀតគាត់អត់ថាគាត់អត់លុយផងវាបែបនេះបងប្អូនណាប៉ុន្តែมันបង្ខិតបង្ខំឬក៏มันជំរុញឲ្យបងប្អូនប្រាទេតែឲ្យបងប្អូនពិចារណាបងប្អូនណាកុំឲ្យជំងឺនេះវារត់រៀននៅលើសរីរាង្គរបស់យើងពីព្រោះមនុស្សយើងព្រះអង្គលោកសម្ដែងធម៌មកថាកើតជាមនុស្សនេះគឺកម្រណាស់ណាហើយអាកើតជាមនុស្សនេះក៏កម្រនឹងអត់ឈឺដែរគឺវាឈឺណាស់បងប្អូនណាតែកើតមកហើយវាឈឺហើយណាប៉ុន្តែតំទឹមនឹងនឹងយើងត្រូវតែព្យាបាលវាដើម្បីយើងចាស់ជរាទៅយើងមានឱកាសនៅក្នុងការស្ដាប់ធម៌ទេសនាការរៀនធម៌ទេសនាទៅដើម្បីបានផលបុណ្យកុសលទាំងឡាយនឹងក្រែងវិលទៅវិញអីវាមានអ្វីធ្វើដំណើរទៅតាមផ្លូវណាដោយខ្ញុំបានជម្រាបជូនលោកតាលោកយាយមួយចំនួនធំអញ្ចឹងថាលោកតាលោកយាយនិងប្រជាពុទ្ធបរិស័ទទាំងអស់នេះដែលកំពុងតែអង្គុយនៅទីនេះស្ដាប់ធម៌ទីនេះដែលគិតទេថាពេលដែលទៅវិញនឹងមានបានយកអីទៅទេលោកតាលោកយាយទាំងអស់ហើយមួយចំនួននឹងនិយាយថាធម្មតាតើទៅហើយគ្មានយកអីបានទេចៅអើយណាបាទធៀបពិតខ្លះខ្លះទៀតគេថាអ្ហ៎វាមិនដែរអាណាងាប់ទៅយកអីបានទេបាទបាទវាពិតតាតែពិចារណាបន្តិចវាដូចជាអាចបានខ្លះព្រះអង្គលោកសម្ដែងថាអញ្ចេះការស្លាប់ទៅដោយចិត្តស្ងប់ការស្លាប់ទៅដោយការបំពេញកុសលផ្សេងផ្សេងការស្លាប់ទៅដោយការបំពេញបុណ្យផ្សេងផ្សេងគុណធម៌ល្អផ្សេងផ្សេងណាចែកតម្លេកទង្វើល្អកសលល្អផ្សេងផ្សេងនឹងផលជាច្រើនទៅដល់អ្នកដតីឲ្យគេទទួលបាននៅប្រយោជន៍នោះសេចក្តីបុណ្យនោះនឹងបានដែរហើយដែលយើងធ្វើការមរណកាលទៅនោះអ្វីដែលយើងយកបានទៅគឺជាផលបុណ្យបាទធៀបពិតណាស់យើងយកទ្រព្យសម្បត្តិទៅមិនបានទេព្រោះយើងកើតមកយើងមានយកមកណាយើងកើតមកដៃទៅទេទៅក៏ដៃទៅទេដែរប៉ុន្តែពេលដែលយើងកើតមកនេះឋានកណ្ដាលនឹងហើយយើងត្រូវតែសាងថ្វីដៃណា
សាងកិរិយសសាងកេឈ្មោះបានលុយហើយធ្វើបន់ធ្វើទៀនកុំធ្វើបន់កិតចេះបងប្អូនមួយមួយគាត់ថាអើយធ្វើបន់មិនទេប្រសងឥឡូវបាក់អះបងពេតបងប្អូននឹងជួបរួមជាតិទាំងអស់ធ្វើបន់កំប្លោទៅលើប្រសងអាក្រក់ប្រសងអីណាព្រះអង្គលោកសម្ដែងថាចេតនានៃបន់គឺវាកើតឡើងដោយការវិចារណានៃចិត្តឲ្យតែចិត្តយើងបរិសុទ្ធឲ្យតែចិត្តយើងឆ្លោះថ្លាផូរផង់ហើយនោះយើងធ្វើអីក៏បានដែរបងប្អូនគិតមើលដុំថ្មគេច្នៃចេញជារូបសំណាក់របស់ព្រះហើយគេថ្វាយបង្គំដុំថ្មប៉ុន្តែគេដែរនិយាយថាបង្គំដុំថ្មទេគឺថ្វាយបង្គំព្រះពុទ្ធរូបណាអ្វីដែលខ្ញុំនិយាយនេះគឺជាការឧទាហរណ៍ចង់និយាយថាការយល់ឃើញរបស់មនុស្សគឺអញ្ចឹងអ្វីក៏ដោយឲ្យតែកែច្នៃឲ្យបានហើយគឺคล้ายជារបស់ដែលគួរគោរពហើយមែនទេបងប្អូនយើងពិចារណាស្រាលស្រាលជាងមើលអញ្ចឹងការធ្វើបុណ្យជាមួយព្រះសង្ឃដូចគ្នាព្រះសង្ឃលោកគឺជាសាវករបស់ព្រះពុទ្ធយើងធ្វើបុណ្យឧទ្ទិសទៅដល់ព្រះពុទ្ធណាព្រះសង្ឃដែលកំពុងតែអង្គុយនៅមុខយើងនេះគឺយើងត្រូវតែជ្រះថ្លាសេចក្តីបុណ្យដែលយើងធ្វើហើយនេះគណៈពេល10នាទី5នាទីក៏ដោយគឺត្រូវឲ្យស្មោះដោយខ្ញុំជំរុញឲ្យយុវវ័យទាំងអស់ចាប់ពីអាយុ20ជាងអីទៅនឹងបើអាចរៀនសំសិល5រៀនស្វែងយល់អំពីព្រះធម៌យ៉ាងខ្លះថាហេះវ័យប៉ុណ្ណឹងវ័យចង់មានបានវ័យខំរស់ស៊ីបើសុំឡាយសំសិលទៀតច្បាស់ជាខុសហើយអត់បានបន់ទេតើក៏ពិតមិនមែនទេបងប្អូនណាការថ្វាយខ្លួនចូលវត្តមិនមែនមានន័យថាចាំតែយើងទៅនៅក្នុងវត្តទេការធ្វើបន់ចាំតែយើងដល់គ្រប់វ័យអាយុ30នឹងទេគឺមិនមែនទេបងប្អូនយើងត្រូវរៀនស្វែងយល់យើងត្រូវរៀនស្វែងយល់ថាការទន្សំបន់នឹងគឺត្រូវទៅតែពីក្មេងណាយល់ពីក្មេងចាស់ឡើងរត់តែប្រកែសុខភាពល្អមាំមួនរៀនទៅវាឆាប់ចាំបានចុះបើយើងចាំតែ40 50 60ហើយបានយើងទៅថាតើយើងខាតបងអីខ្លះអង្គុយទៅវាចុកចង្កេះអង្គុយទៅវាចុកខ្នងអង្គុយទៅវាឈឺស្មាអង្គុយនិចកឹតកូនកឹតចៅនៅទៀតទៀតរឹតតែមិនសូវបានប្រយោជន៍បងប្អូនណាបងប្អូនទៅសុំសិល5មិនមែនមានន័យថាគេមិនអោយបងប្អូនកាប់សម្លាប់ត្រីទេណាតែគ្រាន់តែអញ្ចេះគណៈពេលរបស់បងប្អូនទៅនឹងបងប្អូនត្រូវតែស្មោះគណៈពេលនឹងទៅបងប្អូនទៅដល់ទីបងប្អូនកឹតទៀតទៅធ្វើអីក៏ធ្វើទៅដើម្បីចិញ្ចឹមជីវភាពគ្រួសារនិងជីវិតផ្ទាល់បើបងប្អូនគិតថាអីទៅហើយសំសិលហើយមកដល់វិញសម្រាប់អានេះសម្រាប់អនុបាបក៏មិនមែនគិតកំគិតចឹងណាវាខុសហើយយើងឲ្យសិក្សាយើងឲ្យស្វែងយល់ចឹងបានព្រះអង្គលោកថាការស្ដាប់ព្រះធម៌មិនមែនចាំតែអង្គុយសមាធិស្ដាប់ទេការស្ដាប់ព្រះធម៌មិនមែនចាំតែហ៎រកកន្លែងគួរសមស្ដាប់ទេណាការស្ដាប់ព្រះធម៌វាអាស្រ័យទៅលើទឹកចិត្តនិងគំនិតយើងថាតើយើងពេញចិត្តដែរឬទេយើងស្រឡាញ់ព្រះធម៌ដែរទេហើយយើងស្ដាប់ទៅនឹងតែយើងវាយល់ទេហើយយល់ទៅតែយើងអាចហ៊ានធ្វើទេណែវាបែបហ្នឹងតើបងប្អូនចង់ស្ដាប់ដែរចង់ស្ដាប់អង្គុយណាចង់ស្ដាប់ផ្អែកខ្លួនតម្រៀបខ្លួនបានទាំងអស់អត់បញ្ហាតែក៏មកបងប្អូនមានចេតនានឹងបំពេញឧទាហរណ៍បំពេញយ៉ាងម៉េចស្ដាប់ស្ដាប់ញ៉ាំបាយបដាឬក៏និយាយគ្នាបដាហូចលេងច្រៀងលេងអាហ្នឹងបើហៅថាបំពេញតែបងប្អូនគាត់ថាគេសមាធិស្ដាប់ពេលដែលយើងចូលដំណេកហើយរៀនស្ដាប់ទៅលក់ដោយស្ងប់ចឹងទៅចុងកាយយើងស្ដាប់យូរៗទៅវាអាចធូរចេះអប់រំចិត្តអេះចេះអប់រំគំនិត
ចេះជឿអ្វីទៅក៏ហៅថាកុសលនៃបុណ្យផ្សេងផ្សេងនឹងទៅបងប្អូនណាអញ្ចឹងអ្វីដែលខ្ញុំបាទវយវែងថៃទៅជែកវែកញែកនៅថ្ងៃនេះគ្រាន់ចង់តែជាបទពិសោធន៍មួយចែកចម្លែកដល់លោកតាលោកយាយបងប្អូននិងជនរួមជាតិទាំងអស់នោះទេមិនមានន័យថាកាលណាដែលសុខភាពយើងល្អអ្វីអ្វីល្អយើងប្រព្រឹត្តអ្វីក៏វាល្អដែរណាប្រកបមុខរបរទទួលទានរកទុករកដាក់ក៏វាមានបានទៅតាមនឹងដែរតែបងប្អូនចាស់ក៏ថាបងប្អូនចាស់ចាស់សំទោសលោកតាចាស់ចាស់មួយចំនួនក៏ថាអូយខ្ជិលឲ្យវាងាប់ទៅតាមកពិតវាពិតណាយើងត្រូវតែស្លាប់ប៉ុន្តែបើយើងស្លាប់ទៅយើងអត់យកអីទៅបានខ្លះអានឹងវាប្រហែលណាយើងត្រូវថែថែរក្សាថែទាំសុខភាពនឹងឲ្យសុខភាពនឹងល្អទៅយើងចែកឋានទៅយើងបានផលបុណ្យនឹងទៅជាមួយយើងអាងដែរតាសម្រួលបើមានយំបាលមែនជួបមែនអីចឹងទៅយើងតែកាលតែខ្ញុំប៉ុណ្ណេះណាខ្ញុំធ្វើបានផលបុណ្យប៉ុណ្ណឹងហ្នឹងទៅដោយសារតែសុខភាពល្អបងប្អូនណាសុខភាពល្អអនាគតបវររឿងរឿងបងប្អូនមែនទេបាទអញ្ចឹងត្រូវតែបងប្អូនជឿជាក់ណាហើយក៏អរគុណហើយអរគុណទៀតចំពោះការគ្រប់គ្រងនិងការស្រឡាញ់ចឹងបងប្អូនបងប្អូនដែលចាប់អារម្មណ៍និងការប្រើប្រាស់រុក្ខអសត្វទេពដែលនាំចូលអំពីក្រុមហ៊ុន RF Travel ហើយអញ្ជើញធ្វើការទំនាក់ទំនងមកចោះមិនខកបំណងទេហើយតម្លៃដូចខ្ញុំបានជម្រាបហើយជម្រាបជាតិចឹងគឺតែ65ដុល្លារទេបាទ65ដុល្លារតែប៉ុណ្ណោះបាទលើសនឹងបងប្អូនកុំទិញហើយបើថោកជាងនឹងក៏កុំទិញដែរបងប្អូនណាដើម្បីសុខភាពល្អអនាគតបបររុងរឿងស្រឡាញ់សុខភាពត្រូវតែចំណាយលុយស្រឡាញ់សុខភាពត្រូវតែតមបើមិនតមទេបងប្អូនមិនជាឡើយបងប្អូនណាបាទសូមអរគុណបាទសូមអរគុណហើយក៏សូមជម្រាបលា